សួស្តីបងប្អូនទាំងអស់គ្នាចានេះបងប្អូនបើសិនជាបងប្អូនចង់ផុសវីដេអូតាម page យើងគួរតែថតមុខតផ្ទាល់អញ្ចឹងបងប្អូនចាដើម្បីឲ្យ Facebook វាជួយរុញដោយសារតែ Facebook វាត្រូវការឲ្យយើងបញ្ចេញមុខស៊ីនស៊ីនតផ្ទាល់អញ្ចឹងតែម្ដងហើយយើងចូលទៅមើលវីដេអូបងប្អូនបងប្អូនដៃថ្មីទាំងអស់គ្នាហ្នឹងចាចូលទៅមើលវីដេអូគាត់ទៅជួយ comment ពាក្យល្អល្អចាជួយចុច follow គាត់ហើយ comment ទៅគាត់នឹងឃើញមុខយើងចាគាត់នឹងឃើញមុខយើងហើយយើងផុសវីដេអូមកស៊ីនស៊ីនតផ្ទាល់អញ្ចឹងគាត់តាមដានមើលថាអូបុគ្គលម្នាក់ហ្នឹងចូលទៅ like comment វីដេអូរបស់គាត់អញ្ចឹងណាអញ្ចឹងគាត់ចង់ឃើញមុខយើងគាត់ចូលមកមើលក្នុង profile page របស់យើងគាត់ឃើញមុខយើងតផ្ទាល់អញ្ចឹងទៅគេចំណាំមុខថាអូម្នាក់នេះឲ្យចូលទៅ like comment វីដេអូគេរហូតអញ្ចឹងគាត់ក៏ចូលមក like comment វីដេអូយើងវិញដូចគ្នាចាហើយខ្ញុំធ្វើបែបនេះគឺបានផលពិតមែនណាបងប្អូនអរគ្នាចាយើងផុសមុខតផ្ទាល់អញ្ចឹងទៅគឺ Facebook រុញឲ្យ page យើងមានការរីកល្អមែនតើចាអញ្ចឹងបងប្អូនកុំខ្មាស់អៀនអីចាខ្ញុំនេះឲ្យអ្នកដែលបកាយខ្មាស់អៀនកាមេរ៉ាចាអត់ចូលចិត្តបញ្ចេញមុខតាមបណ្ដាញសង្គមអីទេចាប៉ុន្តែបើសិនជាយើងដាក់ចិត្តដាក់កាយថាយើងចង់រកលុយតាម page គឺយើងលះបង់ការខ្មាស់អៀនហ្នឹងទៅចាតាមពិតទៅ page នឹងខ្ញុំធ្វើជាលើកទី3ហើយបងប្អូនអរគ្នាដោយសារតែខ្ញុំធ្វើឈប់ធ្វើឈប់ដោយសារតែកលៈទេសៈតម្រូវខ្ញុំត្រូវផ្អាកវាមួយរយៈសិនរយៈពេលយូរហើយបងប្អូនប្រហែលមួយឆ្នាំហើយចាបាទខ្ញុំចាប់ផ្ដើមធ្វើសារថ្មីម្ដងទៀតហើយបងប្អូនអរគ្នាដោយសារតែខ្ញុំឃើញ page របស់ខ្ញុំនឹងវារីកល្អអញ្ចឹងទៅខ្ញុំអត់ចង់ទុកវាចោលចាណាមួយខ្ញុំក៏ត្រឡប់មកពីកន្លែងធ្វើការវិញដែរអញ្ចឹងណាបងប្អូនអរគ្នាចាខ្ញុំទុក page នឹងចោលដោយសារតែខ្ញុំត្រូវទៅធ្វើការចាអញ្ចឹងដល់ពេលខ្ញុំទៅធ្វើការទៅយើងអញ្ចឹង page របស់ខ្ញុំនឹងទុកចោលយូរចាចឹងឥឡូវហ្នឹងគឺបានត្រឡប់មកវិញហើយអញ្ចឹងចាប់ផ្ដើមធ្វើ page សាថ្មីបងប្អូនអរគ្នាចាជួយគាំទ្រនិងជួយ like ជួយចុច follow ចាជួយ share វីដេអូនឹងខ្ញុំផងចានេះខ្ញុំធ្វើតែវីដេអូនៅចំការអញ្ចឹងណាបងប្អូនចាបង្ហាញពីសកម្មភាពនៃខ្ញុំសប្តាហ៍ថ្ងៃនៅចំការអញ្ចឹងទៅធ្វើម៉េចទៅបងប្អូនចាខ្សែជីវិតរបស់យើងគឺវាប្រែប្រួលចាមិនទៀងទេចាជួនកាលការងារយើងកលៈទេសៈយើងតម្រូវឲ្យយើងទៅធ្វើការនេះនោះអញ្ចឹងទៅចាអញ្ចឹងយើងត្រូវទុកចោលការងារបច្ចុប្បន្នអីអញ្ចឹងទៅវាអត់ទៀងអញ្ចឹងហើយតម្រូវឲ្យយើងយកចិត្តទុកដាក់នឹងការងារបច្ចុប្បន្នវិញអញ្ចឹងណាចាំអញ្ចឹងខ្ញុំធ្វើ page សារជាថ្មីចាអញ្ចឹងបងប្អូនជួយគាំទ្រវីដេអូនេះខ្ញុំផងណាចាអរគុណច្រើន bye bye ចឹងមិនដូចពាក្យចាស់ពោលអត់ចេះខុសបងប្អូនទាំងអស់គ្នាចាស៊ូដើរយឺតតែកុំឈប់នោះយើងនឹងដល់គោលដៅតែបើសិនជាយើងដើរឈប់ដើរឈប់ទូដើរលឿនប៉ុណ្ណាក៏នៅតែអត់ដល់គោលដៅដូចគ្នាបងប្អូនចាចឹងហើយបងប្អូនកុំដូចខ្ញុំអីណាចាខ្ញុំធ្វើ page ធ្វើឈប់ធ្វើឈប់ចាតាមពិត page រីកល្អប៉ុន្តែនឹងខ្ញុំធ្វើឈប់រហូតអញ្ចឹងទៅមិនងាយដល់គោលដៅទេចាចឹងហើយក៏ព្យាយាមម្ដងទៀតសារជាថ្មីនេះខ្ញុំផុសនេះក៏មិនសង្ឃឹមថានឹងបានលុយ100%ដែរបងប្អូនតែគ្រាន់តែនឹងខ្ញុំផុសទុកសម្រាប់មើលអនុស្សាវរីយ៍ទៅឆ្នាំក្រោយឆ្នាំក្រោយទៀតផងហើយក៏ផុសកំដរការអផ្សុកផងទៅបងប្អូនអរគ្នាដោយសារតែបើយើងធ្វើខ្លួនឲ្យតនេពេកវា stress ហ៎បងប្អូនចាចឹងហើយនេះខ្ញុំក៏ធ្វើវីដេអូផុសទៅទុកសម្រាប់មើលដល់ឆ្នាំក្រោយផងចាហើយក៏ផុសយើងមានគោលដៅតែគ្រាន់ថាយើងកុំសង្ឃឹមខ្លាំងពេកចឹងណាបងប្អូនអរគ្នាចាបើសង្ឃឹមខ្លាំងពេកវានឹងខកចិត្ត។